ោកថាតអ្នកធ្លាប់រស់នៅក្នុងព្រៃបើពុំនោះទេអ្នកពិតជាលំបាកនៅក្នុងការគណនាជាសាច់ប្រាក់នៅគុណតម្លៃនៃព្រៃឈើសម្រាប់មនុស្សជាច្រើនគុណតម្លៃតែមួយគត់គឺកាប់ឈើនិងលក់យកប្រាក់គេទំនងជាមើលឃើញគុណតម្លៃផ្សេងទៀតត្រឹមតែតិចតួចប៉ុណ្ណោះដែលផ្ដល់ជាគុណប្រយោជន៍សម្រាប់ប្រជាពលរដ្ឋទូទៅមនុស្សជាច្រើនបានដឹងថាព្រៃឈើត្រូវបានចាត់ទុកថាមានសារៈសំខាន់សម្រាប់ជីវៈចម្រុះតាមពិតទៅព្រៃឈើជាជម្រកសម្រាប់សត្វនិងរុក្ខជាតិខុសៗគ្នាជាច្រើនប្រភេទដែលមានប្រមាណ 80% នៃជីវៈចម្រុះទាំងអស់ដែលរស់នៅលើដែនដីគោកនៃផែនដីយើងនេះព្រៃឈើក៏មាននីតិជាសួតនៃពិភពផែនដីយើងនេះផងដែរដែលមានតួនាទីក្នុងការស្រូបយកឧស្ម័នកាបូនិកនិងបង្កើតអុកស៊ីហ្សែនសម្រាប់យើងគ្រប់គ្នាដកដង្ហើមទន្ទឹមនឹងជួយកាត់បន្ថយកម្ដៅឧស្ម័នផ្ទះកញ្ចក់សម្រាប់មនុស្សព្រៃឈើផ្ដល់ដោយផ្ទាល់នូវរបបចិញ្ចឹមជីវិតសម្រាប់មនុស្សជាច្រើនសិបលាននាក់នៅទូទាំងពិភពលោកនិងជាប្រភពនៃឱសថសារធាតុគីមីនិងរបបកំហើញវិទ្យាសាស្ត្រផ្សេងផ្សេងទៀតជាច្រើនដែលយើងស្មានមិនដល់និយាយដោយខ្លីព្រៃឈើគឺជាផ្នែកដ៏សំខាន់នៃមនុស្សនិងសត្វមានជីវិតនៅលើពិភពផែនដីដ៏តូចមួយនេះនៅក្នុងភាពយន្តនេះយើងនឹងផ្ដោតលើតួនាទីរបស់ព្រៃឈើនៅក្នុងការទាក់ទាញទឹកនិងក្នុងការផ្ដល់ទឹកព្រៃឈើរបស់យើងមានតួនាទីសំខាន់ជាអាយុជីវិតក្នុងការផ្គត់ផ្គង់ទឹកកាត់បន្ថយកម្ដៅល្បាប់និងជួយកាត់បន្ថយឥទ្ធិពលនៃទឹកជំនន់និងគ្រោះរាំងស្ងួតព្រៃឈើផ្ដល់ទឹកដល់ទន្លេរបស់យើងដែលជាផ្នែកដ៏សំខាន់មួយនៃប្រព័ន្ធអេកូឡូស៊ីធម្មជាតិរបស់យើងដែលផ្ដល់ទឹកសម្រាប់ផឹកសម្រាប់កសិកម្មសម្រាប់ការដឹកជញ្ជូននិងសម្រាប់ជាជំរកនៃត្រីជាប្រភពនៃអាហារដ៏សំខាន់សម្រាប់ប្រទេសយើងផងដែរនៅពេលដែលបឹងទន្លេសាបជន់លិចរៀងរាល់ឆ្នាំព្រៃឈើរបស់យើងផ្ដល់សារធាតុចិញ្ចឹមយ៉ាងសំខាន់ដែលជួយបង្កើនផលិតផលស្រូវនិងមានតួនាទីសំខាន់ក្នុងការទ្រទ្រង់ធនធានជលផលរបស់យើងផងដែរទឹកផ្សារភ្ជាប់រវាងសត្វនិងរុក្ខជាតិគ្រប់ប្រភេទដែលរស់នៅលើផែនដីហើយទន្លេគឺជាអាយុជីវិតនៃប្រទេសទាំងអស់ប្រព័ន្ធទន្លេនីមួយៗមានអាងផ្ទៃរងទឹកភ្លៀងរបស់ខ្លួនដែលត្រូវបានឲ្យឈ្មោះថាទីជម្រាលក្នុងករណីបឹងទន្លេសាបទីជម្រាលនៃបឹងនេះលាតសន្ធឹងនៅក្នុងតំបន់ជាច្រើននៃផ្ទៃប្រទេសសម្រាប់ករណីទីជម្រាលស្ទឹងសែននិងស្ទឹងជីនិតដែលយើងនឹងពិនិត្យមើលនៅពេលបន្តិចទៀតនេះទីជម្រាលទាំងពីរនេះទទួលទឹកពីតំបន់ដែលមានវិសាលភាពធំទូលាយនៅក្នុងខេត្តជាច្រើនយើងមានរូបភាពជីវចលខ្លីមួយដើម្បីពន្យល់អំពីតួនាទីនៃព្រៃឈើនៅក្នុងទីជម្រាលមួយនិងឥទ្ធិពលនៃព្រៃឈើមកលើទឹកដែលយើងប្រើប្រាស់ទឹកភ្លៀងដែលធ្លាក់ចុះមកក្នុងទីជម្រាលមួយហូរទៅតាមលំនាំនៃស្ថានភាពដីក្នុងតំបន់នោះដោយហូរទៅរកចំណុចទាបជាងគេដែលនៅទីបំផុតក៏ហូរចាក់ចូលទៅក្នុងដែនទឹកធំៗដូចជាទន្លេសាបឬបឹងនានាអ្វីទាំងអស់នៅក្នុងទីជម្រាលមួយរួមទាំងសត្វព្រៃមនុស្សនិងឧស្សាហកម្មមានទំនាក់ទំនងជាមួយគ្នាតាមរយៈការប្រើប្រាស់រួមគ្នានៅទឹកដែលបានពីប្រភពដែលមានក្នុងកម្រិតកំណត់វាសនានៃគ្រប់ដំណក់ទឹកភ្លៀងអាចខុសគ្នាអាស្រ័យលើពេលវេលានិងទីកន្លែងដែលវាធ្លាក់លើដីផ្នែកខ្លះនៃទឹកភ្លៀងត
្រូវហួតចេញពីផ្ទៃនៃស្លឹករុក្ខជាតិត្រឡប់ទៅក្នុងបរិយាកាសវិញទឹកដែលធ្លាក់ចុះមកដល់ដីក៏អាចហួតឬជ្រាបចូលទៅក្នុងផ្ទៃដីផងដែរពេលជ្រាបចូលក្នុងដីទឹកខ្លះទៅរុក្ខជាតិស្រូបយកនិងខ្លះទៀតហួតចូលទៅក្នុងបរិយាកាសវិញទឹកភ្លៀងខ្លះហូរចុះតាមទីជម្រាបភ្នំនិងខ្លះជាទឹកហូរនៅលើផ្ទៃដីបរិមាណនិងល្បឿនទឹកហូរនៅលើផ្ទៃដីមានកម្រិតខុសៗគ្នាអាស្រ័យលើបរិមាណទឹកភ្លៀងនិងកន្លែងដែលទឹកភ្លៀងធ្លាក់មកលើផ្ទៃដីឧទាហរណ៍ព្រៃធម្មជាតិអាចស្ទាក់ទឹកទុកក្នុងបរិមាណយ៉ាងច្រើននិងកាត់បន្ថយល្បឿនទឹកហូរដែលអាចឲ្យទឹកហូរយឺតដូច្នេះអាចឲ្យបរិមាណទឹកយ៉ាងច្រើនជ្រាបចូលទៅក្នុងដីនៅតាមកន្លែងដែលអស់ព្រៃឬចំការធំៗទឹកហូរលើផ្ទៃដីលឿនជាងដូច្នេះមានទឹកតិចតួចប៉ុណ្ណោះដែលអាចជ្រាបចូលទៅក្នុងដីភ្លៀងខ្លាំងអាចបង្កជាការគម្រាមកំហែងដោយបង្កជាទឹកជំនន់ក្នុងករណីដែលព្រៃធម្មជាតិត្រូវគេរៀនឆ្កាអស់និងដោយសារទឹកដែលហូរនៅលើផ្ទៃដីក្នុងល្បឿនលឿនជាក់ស្ដែងទន្លេភាគច្រើនមិនកោភ្លៀងទេនៅក្រោយពេលឈប់ភ្លៀងភ្លាមនេះក៏ដោយសារតែទន្លេទាំងនោះទទួលទឹកពីប្រភពក្រោមដីផងដែរការគ្រប់គ្រងទីជម្រាលចំការកៅស៊ូត្រូវបានទទួលស្គាល់ជាទូទៅថាមានប្រសិទ្ធភាពជាបង្គោលក្នុងការជំនួសព្រៃធម្មជាតិទោះជាយ៉ាងណាក៏ដោយស្ថានភាពនេះត្រូវបានស្នើឡើងសម្រាប់តែក្នុងករណីដែលព្រៃធម្មជាតិបានរិចរិលធ្ងន់ធ្ងរនិងពិតជាមិនអាចជំនួសព្រៃដែលនៅមិនទាន់មានការរំខានឬព្រៃដែលមានសន្តានជាព្រៃដើមនោះឡើយប្រសិនបើយើងសម្រេចធ្វើការជំនួសព្រៃក្រាស់ដោយដំណាំឯកវបកម្មដូចជាដំណាំកៅស៊ូវិញនោះភាគច្រើននៃសេវាកម្មរបស់ប្រព័ន្ធអេកូឡូស៊ីធម្មជាតិនឹងត្រូវបាត់បង់ឬថយចុះយ៉ាងច្រើនទឹកហូរនៅលើផ្ទៃដីបានលឿនក្នុងករណីដែលដីគ្មានគម្របរុក្ខជាតិហើយឫសឈើដែលស្ថិតនៅក្នុងជម្រៅដូចគ្នាក៏អាចកាត់បន្ថយសក្តានុពលដែលអាចទឹកជ្រាបចូលរហូតដល់ស្រទាប់ថ្មផងដែរទឹកគឺជាធនធានដ៏សំខាន់បំផុតរបស់យើងហើយទីជម្រាលត្រូវតែបានទទួលការគ្រប់គ្រងដោយប្រុងប្រយ័ត្នដើម្បីធានាឲ្យមានការផ្ដល់ទឹកដោយនិរន្តរភាពបើពុំនោះទេយើងនឹងប្រឈមជាមួយនឹងការប្រែប្រួលកម្រិតខ្ពស់នៃទឹកក្រោមដីក៏ដូចជាបាត់បង់អេប៉ុងធម្មជាតិដោយឥទ្ធិពលនៃព្រៃឈើផងដែរដែលអាចបង្កការប៉ះទង្គិចធ្ងន់ធ្ងរដល់ប្រភពទឹកកម្ពុជាបានជួបប្រទះរួចមកហើយនៅបញ្ហាខ្លះៗខាងសន្តិសុខទឹកជាពិសេសទឹកក្រោមដីប៉ុន្តែប្រការនេះមិនសុទ្ធតែទាក់ទងជាមួយការបាត់បង់ព្រៃឈើទាំងអស់នោះទេសម្រាប់ករណីខេត្តសៀមរាបដែលកម្រិតកម្ពស់ទឹកក្រោមដីបាននឹងកំពុងស្រុតចុះអតិពលនៃការបាត់បង់ព្រៃឈើនឹងនៅក្នុងទីជម្រាលបានបង្កផលប៉ះពាល់ក្នុងកម្រិតកំណត់មកលើវត្តមានទឹកផលលំបាកនេះកើតឡើងដោយសារតែការប្រើប្រាស់ទឹកច្រើនហួសកម្រិតសុទ្ធតាមនៅតាមកន្លែងខ្លះមានការជីករណ្ដងរហូតដល់ជម្រៅ150ម៉ែត្រហើយគេដឹងថាអាជ្ញាធរមូលដ្ឋានកំពុងដោះស្រាយបញ្ហានេះដោយបញ្ជូនទឹកពីបឹងតាមបំពង់ដូច្នេះការរក្សាទុកព្រៃឈើមិនសុទ្ធតែជាដំណោះស្រាយឡើយឧទាហរណ៍ច្បាស់លាស់ជាងគេអំពីថាតើព្រៃឈើអាចមានឥទ្ធិពលបែបណាមកលើវត្តមានទឹកដោយឃើញមាននៅក្នុងខេត្តបាត់ដំបង
ដែលនៅក្នុងរយៈពេល2ទសវត្សរ៍កន្លងទៅនេះព្រៃឈើជាច្រើនបានបាត់បង់ឥទ្ធិពលមកលើមូលដ្ឋានបណ្ដាលពីការបាត់បង់ព្រៃឈើមានកម្រិតធ្ងន់ធ្ងរនៅទីនេះសូម្បីតែកូនភ្នំតូចតូចក៏គ្មានព្រៃឈើដែរហើយស្ទឹងជាច្រើនរីងស្ងួតភ្លាមភ្លាមក្រោយពេលរាំងភ្លៀងពីដើមឡើយតំបន់នេះវានៅព្រៃច្រើនព្រៃច្រើនអញ្ចឹងបើប្រៀបធៀបនឹងមកដល់បច្ចុប្បន្ននេះវាអាចខុសគ្នាដែរពីដើមឡើយព្រៃនៅព្រៃច្រើនបើឧទាហរណ៍ថាដូចជាភ្លៀងធ្លាក់វាអាចដូចជាទៀងទាត់ជាងមុនជាងឡូវដែរហើយមិនមែនដែលមានប៉ះពាល់នឹងខ្យល់ឃើញថាខ្យល់ជុះខ្យល់អីយ៉ាងណាក៏អត់មានដែរអញ្ចឹងណាហើយការរស់នៅរបស់បងប្អូនយើងថានៅព្រៃច្រើនវាអាចស្រួលជាងមុនព្រោះជាងមុនស្រួលចង់និយាយថាស្រួលចំនួនព្រៃនោះយើងស្រួលចេញចូលរស់តាំងពីមហូបមហាតាំងពីសัตว์ប្រឡាត់អីផ្សេងៗក៏វាងាយស្រួលជាងមុនដែរហើយបើប្រៀបធៀបពីមុនមកដល់ឥឡូវនេះវាខុសគ្នាលំបាកការលំបាកវាមានច្រើនដែរមកត្រង់ថាវាឆ្លាស់អស់រលីងអត់មានព្រៃទេមានតែដំណាំដូចជាកសិកម្មដំណាំផ្សេងៗអញ្ចឹងទៅដល់អញ្ចឹងទៅខ្ញុំតាមដានមើលពេលដើមរដូវកសាម្ដងដែរមានខ្យល់ខ្ជុះខ្យល់តែមានការខ្យល់បាក់បោកខ្លាំងអញ្ចឹងមានហើផ្ទះបងប្អូនយើងមានការស្អីធំដុំអញ្ចឹងហើយតាំងពីការទឹកប្រើប្រាស់ក៏ដូចគ្នាដែរទឹកចំនួននៅព្រៃជីកបន្តិចទេជីកបន្តិចអាចចាញ់ទឹកហើយទឹកហើយទឹកថ្លាស្អាតទៀតទឹកថ្លាស្អាតទៀតដល់ពេលយើងអស់ព្រៃឈើទៅបងប្អូនយើងជីកស្រះដោយគ្រឿងម៉ាស៊ីនទឹកនៅតែមិនស្អាតនៅតែទឹកសស្គុះដដែលបាទគូចាកាលពីមានព្រៃជីកតែត្រឹម15ម៉ែត្រទៅ20ម៉ែត្រគឺចាញ់ទឹកដល់អត់ព្រៃនេះទៅ30ទៅ40ម៉ែត្រមិនបានទឹកហើយបើនិយាយពីទឹកអូវិញរីងស្ងួតអស់ហើយអត់មានអូទេរាក់អស់ហើយអត់មានទឹកទេប្រើបានតែទឹកម្ដងសូម្បីតែជីកស្រះប្រើប្រាស់ក៏អត់មានដែរហើយជីកអាម្ដងដៃយើងធម្មតាម្ដងលូនោះអត់ចាញ់ទេអានឹងវារាក់ពេកចាទល់តែ30ម៉ែត្រ40ម៉ែត្រទៅมันបានទឹកចាញ់ចាវាផលប៉ះពាល់អញ្ចឹងតែអត់ពីព្រៃឈើទៅក្តីបារម្ភរបស់ខ្ញុំគឺសំខាន់ជាគុណផ្ទាល់ឬជាពលរដ្ឋគឺព្រួយបារម្ភពីជីវភាពជាពលរដ្ឋរស់នៅដែលអត់ធម្មជាតិដែលខ្វះដើមឈើនោះគឺទី1ទឹកភ្លៀងជាទី2ទៀតខ្លាចក្រែងលោថាដល់វាអស់ដើមឈើកាន់តែខ្លាំងទៅអណ្ដូងគូជីកដល់30 40ម៉ែត្រក៏អត់ចេញទឹកគឺខ្ញុំភ័យព្រួយបារម្ភអញ្ចឹងដល់ក្មេងៗចំនួនក្រោយតទៅទៀតចា alon នឹងតំបន់ព្រៃឈើគឺអស់រលីងវាលហើយតំដល់អបជាជនយើងខ្ញុំកើតជាជំងឺរាករូសជំងឺផ្សេងផ្សេងរាតត្បាតគ្រប់ជាជនយើងខ្ញុំជំនាញព្រំដែននេះខាស់អស់ទឹកបងបួអស់តាំងពីអស់ព្រៃឈើមកខាស់អស់រលីងហើយតំដល់អបក្តៅហោះជាជនក៏បាក់អត់មានទឹកភ្លៀងក៏កើតផលក៏ពិបាកសង្ឃឹមទឹកភ្លៀងក៏ភ្លៀងអត់ទៀងទាត់
ដែលពីមុនយើងមានដើមឈើព្រៃឈើច្រើនហើយនឹងសប្តាហ៍នេះយើងបាត់បង់ព្រៃឈើក៏វាអាចប៉ះពាល់ទៅនឹងក្រៅអាទឹកក្រោមដីដែរដោយសារមូលហេតុជាច្រើនយ៉ាងពេលខ្លះគឺប្រជាពលរដ្ឋគាត់បានជួលអ្នកភូមិឯកជនដើម្បីភូមិយកទឹកនឹងមកប្រើប្រាស់ស្រោចស្រពដំណាំផ្សេងផ្សេងផងហើយនឹងក៏មានការប្រែប្រួលដោយសារយើងខ្វះទឹកភ្លៀងដើម្បីនឹងភ្លៀងមកគ្រប់ចូលទៅក្នុងស្តុកទឹកនឹងឡើងវិញធ្វើឲ្យយើងតំបន់ខ្លះមានការប្រែប្រួលកម្រិតទឹកនឹងធ្វើឲ្យមានកន្លែងខ្លះខ្សត់ទឹកដែរបាទប៉ុន្តែពេលខ្លះយើងប្រើប្រាស់ខុសទិសដៅដោយសារយើងគ្មានប្រភពទឹកនៅលើដីដូចជាអូជាស្ទឹងអីបច្ចុប្បន្នយើងមានបច្ចេកវិទ្យាល្អល្អម៉ាស៊ីនខួងទំនើបធំដែលអាចខួងទាញយកទឹកក្រោមដីមកប្រើប្រាស់ទៅជាស្រោចស្រពអញ្ចឹងយើងឃើញថាវាមានបញ្ហានៅលើស្តុកទឹកនៅតាមតំបន់មួយចំនួនដែរមានតំបន់ខ្លះទៀតយើងពិបាកក្នុងការស្វែងរកទឹកក្រោមដីយកមកប្រើប្រាស់បាទជាក់ស្ដែងដូចនៅខេត្តបាត់ដំបងយើងមានស្រុកកោះកឡស្រុកមោងសីតំបន់ខ្លះហ្នឹងគឺយើងប្រើប្រាស់ឧបករណ៍ម៉ាស៊ីនខួងដែលមានកម្រិតធំជ្រៅរហូតដល់100ម៉ែត្រ200ម៉ែត្របាទយើងនៅតែគ្មានឱកាសនឹងរត់ទឹកក្រោមដីបានយោងតាមអ្វីដែលខ្ញុំបានរៀបរាប់កន្លងមកតាក់ទងនឹងទឹកក្រោមដីជុំវិញខេត្តបាត់ដំបងយើងហ្នឹងគឺថាមានស្តុកទឹកហ្នឹងវាមានការប្រែប្រួលដោយសារកត្តាជាច្រើនក្នុងនោះក៏យើងមានរាប់បញ្ចូលទៅនឹងការបាត់បង់ព្រៃឈើរបស់យើងផងដែរដូច្នេះសំណូមពរជូនជាពលរដ្ឋយើងនៅសហគមន៍ដែលមានព្រៃឈើគឺថាយើងសូមជួយថែរក្សាព្រៃឈើដែលជួយគ្រប់យ៉ាងមកដល់យើងបាទទាំងផ្នែកអាកាសធាតុដែលយើងរស់នៅដកដង្ហើមចេញចូលហើយនឹងតាក់ទងនឹងទឹកក្រោមដីទៀតដែលយើងគ្រប់គ្នាប្រជាពលរដ្ឋយើងមិនអាចនឹងយល់បានការរៀនឆ្ការព្រៃឈើលើវិសាលភាពធំធេងពិតជាបានបង្កការប៉ះពាល់មកលើរបបទឹកភ្លៀងនិងទីបំផុតមកលើវត្តមានទឹកហេតុអ្វីបានជាដូច្នេះការធ្លាក់ភ្លៀងតាមធម្មជាតិទៅតាមរដូវគឺជាដំណើរមួយដែលមនុស្សភាគច្រើនបានដឹងនៅពេលដែលទឹកហួតពីសមុទ្រវាបង្កើតជាពពកនៅពេលពពកទាំងនេះរសាត់លើដែនដីគោកនិងនៅលើតំបន់នានាចោលដែលត្រជាក់បានប្រែក្លាយចំហាយទឹកឲ្យទៅជាទឹកភ្លៀងដែលធ្លាក់មកលើដីបន្ទាប់មកទឹកភ្លៀងហូរវិលទៅសមុទ្រវិញក្នុងភាពជាទឹកហូរនៅលើផ្ទៃដីឬជាចរន្តទឹកក្រោមដីនេះជាអ្វីដែលមនុស្សបានយល់ជាទូទៅថាជាដំណើរជុំឬវដ្តនៃទឹកទោះជាយ៉ាងណាក៏ដោយព្រៃឈើក្នុងវិសាលភាពធំក៏បង្កើតពពក
និងទឹកភ្លៀងនឹងអាចមានឥទ្ធិពលយ៉ាងខ្លាំងមកលើរបបអាកាសធាតុនៅក្នុងមូលដ្ឋានផងដែរវាជាដំណើរដូចគ្នានេះដែរពោលគឺទឹកក្នុងបរិមាណយ៉ាងច្រើនបានហួតជាចំហាយទឹកពីព្រៃឈើបង្កើតជា